ខ្ញុំធ្វើជានាយកសាលាមួយនៅទីក្រុងភ្នំពេញនៅសាខាមួយហើយសមមិញយើងបានរៀនពី value investing ទាក់ទងនឹង foundation វាយើងចង់ invest យើងត្រូវដឹងថា ក្រុមហ៊ុនណាដែលល្អហើយធ្វើមើលម៉េចបានថាក្រុមហ៊ុននឹងល្អអញ្ចឹងបានយើងមកពីបីចំណុចហើយខ្ញុំបានចេះច្រើនណាស់តើតទៅនឹងពីមុនមកយើងអត់ដឹងថា យើងរៀនវាលយូអ៊ីនវេស្ទីងហាក់បីដូចជាយើងកំពុងតែរ៉ាន់ប៊ីសនេសមួយអញ្ចឹងយើងហាក់បីដូចជាថាអូខ្ញុំមិនចេះបានអាចទៅរីកចម្រើនបានអញ្ចឹងវាមិនមែនថាទៅលើអ៊ីនវេស្ទទេយើងមានគំនិតអាយឌីមួយថាអាចបង្កើតក្រុមហ៊ុនដែលខ្លួនឯងដោយយកអាគំនិតអ៊ីនវេស្ទរបស់ហ្នឹងយកទៅបញ្ចូលការវិនិយោគទៅលើក្រុមហ៊ុនតបមួយយើងមួយផ្សេងទៀត